8 4 ចុងដៃអូអូបាទកូនសាក់មួយគេអឺខាត់នេះព័ន្ធនឹងកៅថាកៅជន់បងប្អូនស្គាល់កៅជន់ ហើយនឹងជាប្រវត្តិសាស្ត្រដែល បាទមើលនេះហុងកុងស្គាល់ហើយបងប្អូនម្នាក់នេះវាយកាយ មិត្តភាពគុណខ្មែរបងកងជើងរៀប3ទឹក ប្រវត្តិមិនធម្មតាបងប្អូនណាកូនសាក់គូរគីមួយបាទមិនធម្មតាទេហើយណាគាត់បានកែប្រែខ្លួនខ្លាយជាកីឡាករដែលមានសមត្ថភាពខិតខំប្រឹងប្រែងបង្ហាត់ហើយការប្រកួតនេះគឺវាយអស់ពីលទ្ធភាពបងប្អូនបើមិនជឿចាំមើលថាខ្លួនគាត់កាយប៉ុណ្ណាហើយកូនសាហើយគុំខំជាតិបានសម្លេងខ្មែរម្នាក់នេះគាត់ឈ្មោះថាសារាយសារាយ កម្មវិធីស្កបអមគុណខ្មែរ ហើយកងទីមរៀមទៀតទៅមានឆ្ងាញ់មកខែក្រោយមកខែក្រោយគឺរំសបុរគី បាទជាពិសេសគឺកងជើងរៀប យ៉ា បាទកងជើងរៀបចង់សងហើយ បាទគ្រប់គ្រប់បែបទៅទៅ ដែលខ្លាចអាកងជើងរៀបហើយ ពេលដែលគាត់ស្ដាប់បទវិភាគការប្រកួតទៅដល់ពីលើកណ្ដាលសុវត្ថិ លោកញ៉ាំដាសួរសុវណ្ណាជំរាបជូនបទវិជាបាទនៃការប្រកួតបាទក្នុងកម្មវិធីស្កបអមគុណខ្មែរ ហើយបាទគោខៀវនេះវាយងាប់ចោលមកអូអើយអើចូលមិនឲ្យបាំងអូអូ បាទអូត មុនមកតែមកកងទីមរៀម 8 4 ចុងដៃក្រមមកតែមកគោក្រហមបាទកូនសាគូ 7 ក៏គាត់ចិត្តឥឡូវយើងកាំងកាំងមកយកទៅចេញបាទចិត្តជាអ្នកប្រយុទ្ធដើរចូលទៀត ពុនបន្តបាទគុណណាជំតទៀតចង់ចោល បាទគាត់បាយតិចតទេ រីកចាក់ស្រ័យ ចាក់ពេកទៀតចាក់ពេកទៀតចាក់ពេកមកទៀតចាក់ពេកទៀតចាក់ពេកអូបាទទៅបាត់ហើយបាទកៅជុំទៅបាត់ហើយអូអូ អើយ កាក់សាច់ បាទលឿនមែនតើបាទចូលទៅគុំពេញ យ៉ា អូមិនធម្មតាទេសម្រាប់ ឌឺចា រីចាក់ស្រ័យ នេះគេចិត្តអង្គអញខ្លះហាណា បាទឯតាតាបាទគួរទី យើ បាទអស់កម្លាំង3ថ្ងៃពេញមកអង្គុយដល់បន្តសោះចឹងហើយរឿងនេះចាប់បានគ្រូបានសម្រាប់ តែនេះនេះវាយកាយដូចពួកក្រហមហ្នឹងមិនដឹងល្អមិនណាហើយវាយកាន់តែជ្រាបមិនដឹងធ្វើម៉េច បាទនេះបាទគ្រូពេទ្យកំពុងតែបាទសម្រួលបាទដល់មកសុំទីគ្រូ តែដល់វិញលេងនេះម្ដងបាទតែប្រពន្ធនៅ គឺថាបាញ់មិនបាទពូ ព្រៃវែងបាទខាងឈើកាច់បាប់ភ្នំ អូបាទបាយគុំ បែក បាទគូទី1តាំងបាទគូទី2នេះគឺថាលឿនមែនតើបាទ បាទ ពេលតតគោក្រហមសុំទីគុំខ្មែរជំនះដល់